ជាង10000ក្បាលនឹងត្រូវគេសម្លាប់ចោលព្រោះផឹកទឹកច្រើនពេកសត្វអូបូលពីជាច្រើនក្បាលនៅអូស្ត្រាលីខាងត្បូងនឹងត្រូវគេសម្លាប់ចោលដើម្បីកាត់បន្ថយបរិមាណទឹកដែលពួកវាផឹកនៅក្នុងស្ថានភាពពេលនេះរដូវរាំងស្ងួតដែលកំពុងខ្វះខាតទឹកអូជាង10000ក្បាលនឹងត្រូវប្រហារជីវិតដោយខ្មាំងកំភ្លើងអាជីពពីលើអាកាសដោយជីលើអូថំពេលជានៅថ្ងៃពុធនេះអាចជាហេតុផលមួយទៀតដោយសារតែពួកគេមានក្តីបារម្ភសត្វកំពុងតែបង្កឲ្យមានការកើតឡើងកម្ដៅផែនដីដោយសារតែពួកវាបញ្ចេញអូស្ម័នមេតានស្មើនឹង1តោនកាបូនឌីអុកស៊ីតក្នុងមួយឆ្នាំបុគ្គលិកស្ថាប័ន APY បានបញ្ជាក់ថាពួកយើងកំពុងស្ថិតក្នុងស្ថានភាពក្តៅនិងមិនទាន់មានផាសុកភាពនៅឡើយពីព្រោះសត្វអូជាច្រើនតែងតែដើររុករៀនតាមរបងផ្ទះខ្លះចូលទៅក្នុងផ្ទះឈ្មោះឈ្មោលទៅរកទឹកតាមរយៈចំហាយម៉ាស៊ីនត្រជាក់ចំណែកស្ថាប័ន Nation Wildlife Command Management Plan បានអះអាងថាការពិតទៅចំនួនសត្វអូកានឡើងដោយឯងឯងទ្វេដងជារៀងរាល់9ឆ្នាំបើទោះបីជាបែបនេះក្តីមន្ត្រីធម្មពលនិងបរិស្ថានក្នុងតំបន់បាននិយាយថាការបំពុលអូស្មានពីសត្វព្រៃមិនគួរចេះតែប៉ាន់ស្មានរួមបញ្ចូលក្នុងកម្រិតចំហាយអូស្មានរបស់ប្រទេសនេះទេព្រោះវាមិនស្ថិតក្នុងក្រមការគ្រប់គ្រងក្នុងស្រុកឡើយ